នំពងទាចម្អិនលាយសាច់ដូងបែបនេះក៏ឆ្ងាញ់មួយយ៉ាងដែរបងប្អូនចង់ចម្អិនជាមួយនឹងខ្ទះអញ្ចឹងក៏បានឬក៏យើងយកទៅដុតជាមួយនឹងម៉ាស៊ីនដុតនំម៉ាស៊ីន air fry អីផ្សេងផ្សេងក៏បានដែរចំពោះខ្ញុំថ្ងៃនេះគឺថាយកមកចម្អិនជាមួយនឹងខ្ទះបងប្អូនសាច់នំពេលដែលយើងធ្វើឆ្អិនទៅគឺថាល្អមែនតើបងប្អូនកុំបារម្ភថាសាច់នំអត់ឆ្អិនអីគឺអត់ទេសាច់នំគឺឆ្អិនល្អណាស់ហើយប៉ះជាមួយនឹងសាច់ដូងអញ្ចឹងទៀតទៅញ៉ាំកាន់តែឆ្ងាញ់ចំណែកវិធីធ្វើនេះវិញខ្ញុំមានដូចជាពោតហើយនិងសាច់ដូងចំពោះរសជាតិនំបងប្អូនអាចលាយជាមួយទឹកដោះគោស្រស់ក៏បានដែរសម្រាប់ខ្ញុំថ្ងៃនេះគឺខ្ញុំជំនួសពីទឹកដោះគោស្រស់ហ្នឹងមកដាក់ពោតវិញយើងយកពោតទៅកិនឲ្យម៉ត់ទៅចាំច្រោះយកទៅទឹករបស់វាចំពោះទឹកពោតខ្ញុំយកប្រហែលជា30មីលីលីត្រទៅ40មីលីលីត្រហើយពេលដែលយើងដាក់កឡុកនេះបងប្អូនចាក់ទឹកធម្មតាទៅយើងកិនឲ្យម៉ត់ចាំយើងយកមកច្រោះយកតែទឹកអញ្ចឹងណាចំណែកកាកយើងទុកទៅម្លែកសិនបន្ទាប់ពីខ្ញុំបានច្រោះទឹកពោតអញ្ចឹងហើយខ្ញុំមកលាយគ្រឿងផ្សំបញ្ចូលគ្នាមានដូចជាពងទាក៏បានពងមាន់ក៏បានដែរចំពោះខ្ញុំដាក់ពងទាផ្នែកក្រហមចំនួន3គ្រាប់ប្រេងឆា10ក្រាមប្រេងឆាយើងអាចជំនួសដោយប៊ឺសាបបានដូចគ្នាដែរយើងយកទៅរំលាយសិនទៅចាំយកមកលាយគ្រឿងបញ្ចូលគ្នាទឹកពោតខ្ញុំដាក់30មីលីលីត្រឬក៏30ក្រាមអំបិលបន្តិចទឹកក្លិនវ៉ានីឡាខ្ញុំដាក់បន្តិចដែរដើម្បីឲ្យសាច់នំរបស់យើងកាន់តែឈ្ងុយទៀតចំណែកម្សៅវិញគឺខ្ញុំប្រើម្សៅមី60ក្រាមម្សៅមីយើងអាចជំនួសដោយម្សៅនំខេកបានបងប្អូនយើងយកម្សៅនំខេកមកធ្វើគឺធ្វើឲ្យសាច់នំរបស់យើងកាន់តែទន់ឆ្ងាញ់ទៀតម្សៅចុងក្រោយនេះគឺខ្ញុំប្រើម្សៅដុតនំឬក៏ជាប្រភេទម្សៅ baking powder ចំនួន2ក្រាមគ្រឿងផ្សំផ្នែកម្សៅមានតែប៉ុណ្្នឹងទេយើងកូរឲ្យម្សៅហ្នឹងវាចូលសព្វគ្នាបានល្អក្លាយជាសាច់តែមួយទៅខ្ញុំទុកទៅមួយឡែកសិនចំណែកពងទាផ្នែកពណ៌សនេះវិញគឺខ្ញុំដាក់ចំនួន3គ្រាប់ស្ករសសរុបទាំងអស់ហ្មងខ្ញុំដាក់45ក្រាមខ្ញុំបានបន្ថែមទឹកក្រូចឆ្មាប្រហែលជា3ក្រាមទៀតបងប្អូនឃើញខ្ញុំដាក់ទឹកក្រូចឆ្មាអញ្ចឹងកុំបារម្ភថាខ្លាចនំទៅជាជូរអីគឺអត់ទេយើងបន្ថែមទឹកក្រូចឆ្មាអញ្ចឹងទៅដើម្បីកាត់ក្លិនឆ្អាបពីពងទាឬក៏ពងមាន់អញ្ចឹងហើយចំណែកស្ករសវិញខ្ញុំដាក់ប្រហែលជា3 4ដងដែរយើងដាក់បន្តិចម្ដងបន្តិចម្ដងទៅដើម្បីពេលដែលយើងក្រឡុកពងទាផ្នែកពណ៌សខាប់ទៅវារលាយសព្វបានល្អដូចគ្នាហើយយើងក្រឡុកតតែពងទានឹងអ្នកបងប្អូនយើងលើកម៉ាស៊ីនវាយនឹងមកវាអត់មានហូរចុះក្រោមវិញប៉ុណ្ណឹងគឺបានហើយហើយយើងដួសពពុះពងទាផ្នែកពណ៌សហ្នឹងប្រហែលជា2 2វែកតូចតូចអញ្ចឹងមកយកមកលាយជាមួយម្សៅសិនដោយសារតែម្សៅដែលខ្ញុំបានលាយមុនហ្នឹងវារៀងខាប់ពេកយើងកូរឲ្យម្សៅរៀងរាវអញ្ចឹងមកពេលដែលយើងយកទៅលាយជាមួយពពុះទាំងអស់ហ្មងគឺវាឆាប់ចូលសព្វគ្នាបានល្អខ្ញុំកូរម្សៅហ្នឹងប្រហែលជា1នាទីជាងអីទេគឺថាម្សៅជាមួយពពុះចូលសព្វគ្នាហើយយើងយកមកដាក់ចូលពពុះទាំងអស់អញ្ចឹងទៅពេលដែលយើងកូរម្សៅទាំងអស់នេះបញ្ចូលគ្នាបងប្អូនព្យាយាមកូរកម្លាំងដៃរបស់យើងប្រើកម្លាំងដៃស្រាលស្រាលបានហើយហើយកូរជាវងមូលយើងធ្វើបែបហ្នឹងដើម្បីកុំឲ្យពពុះពណ៌សហ្នឹងវាឆាប់ស្រកទៅវិញដោយសារតែសាច់នំនេះគឺទន់ឆ្ងាញ់ជាមួយនឹងពពុះហ្នឹងហើយបងប្អូនហើយបន្ទាប់ពីខ្ញុំបានកូរសព្វគ្នាហើយយើងយកមកចម្អិនមកពេលដែលយើងលាយគ្រឿងហើយបងប្អូនចង់យកទៅដាក់ដុតក៏បានដែរសម្រាប់ខ្ញុំគឺយកមកដុតជាមួយនឹងខ្ទះបែបនេះបងប្អូនមានជាភេទម៉ាស៊ីនដុតនំឬក៏ម៉ាស៊ីន air fry អីផ្សេងៗហ្នឹងក៏យើងអាចយកទៅចម្អិនបានដូចគ្នាហើយបន្ទាប់ពីខ្ញុំបានរៀបចំអញ្ចឹងហើយយើងយកមកចម្អិនមកដើម្បីឲ្យបាននំមូលស្អាតខ្ញុំបានដាក់ក្នុងពុម្ពហើយនៅសល់ពីរពុម្ពតូចៗនេះគឺខ្ញុំយកក្រដាសក្រដាសសៀវភៅរបស់យើងរុំជាមួយនឹងក្រដាសដុតនំយើងរុំជាមួយនឹងក្រដាសដុតនំនៅខាងក្នុងអញ្ចឹងទៅពេលដែលនំឆ្អិនគឺវាអត់មានស្អិតជាប់សាច់នំអីញ៉ៃញ៉ៃទេហើយខ្ញុំមូលឲ្យស្អាតដល់មកនេះបងប្អូនយកមកធ្វើពុម្ពដាក់សាច់ម្សៅចូលយើងទុកខ្ទះឲ្យក្តៅបន្តិចទៅចាំលាបប្រេងឆាដាក់សាច់នំចូលទៅជីចូលទៅចម្អិនទៅបងប្អូនហើយសាច់ដូងនេះដែរបងប្អូនចង់ធ្វើស្នូលលាយខ្ទិះដូងធ្វើអីទៀតក៏បានដែរចំពោះខ្ញុំគឺថាខ្ជិលញ៉ៃញ៉ៃច្រើនបងប្អូនកូរទៅសាច់ដូងហើយលាយជាមួយនឹងសាច់នំហ្មងទៅពេលដែលឆ្អិនទៅក៏ញ៉ាំឆ្ងាញ់មួយយ៉ាងដែរខ្ញុំបានរៀបចំសាច់ម្សៅហើយរួចរាល់ហើយយើងយកគម្របឆ្នាំងឬក៏គម្របខ្ទះមកគ្របឲ្យជិតផ្ងំវាចោលប្រហែលជា20នាទីទៅ30នាទីទៅបងប្អូនដោយសារខ្ញុំធ្វើនំនេះមានតូចផងធំផងអញ្ចឹងគឺខ្ញុំអញ្ចឹងខ្ញុំចំណាយពេលរៀងយូរខ្ញុំខ្លាចគីឡូសាច់នំខាងធំអាធំនេះវាអត់ឆ្អិនបានល្អអញ្ចឹងណាអញ្ចឹងខ្ញុំចំណាយពេលរៀងយូរបើសិនជាបងប្អូនធ្វើតូចតូចដូចនំដែលខ្ញុំបានបង្ហាញមួយដែលមានរូបរាងតូចជាងគេហ្នឹងយើងចំណាយពេលត្រឹមតែ20នាទីហ្នឹងគឺយើងអាចប្រែបានហើយបងប្អូនអាចមើលតាមជាក់ស្ដែងទៅមើលទៅសាច់នំនឹងរឹងមកល្មមមកត្រឹមយើងអាចប្រែត្រឡប់វាបានចាំប្រែអញ្ចឹងបើសិនជាសាច់នំនឹងអត់ទាន់ឆ្អិនវាអត់ទាន់ក្រហមក្រៀមទេយើងប្រែមកអាចនឹងបែកសាច់នំវាអត់បានទម្រង់ស្អាតហើយយើងបិទគម្របទៅវិញទៅផ្ងំវាចោលប្រហែលជា20នាទីជាងទៀតទៅគឺឆ្អិនហើយភ្លើងហ្គាសគឺបើកភ្លើងតិចតិចខ្លាំងមែនតើបងប្អូនកុំឲ្យនំខ្លោច។